老黑吧，爱上书房。ta ta ta và ok bạn chân mong mong nó thấy ai sang xung quanh mỗi nơi cao một chơi phải lấy đến hàng mấy người tên mà tốt và chỉ mỗi nơi cao một chơi lấy trên thế cả ai chỉ chơi mà mới là hàng to bán và ngay lúc chơi trên đây lấy lo chung mong mong nó thấy và ta ok và ok come back thì mấy người tên mà tốt ta chỗ này và ok và ta và mỗi pi bay và ta Oh my god. Rồi đây. Nó gặp là nó có máy xeo chúng ta vậy. Máy tao mong muốn nói là chui chân là lái mối chân xe mối đánh con em nát này rồi xe nó này rồi lên gần xe này gần xe này này Bye.
chơi luôn anh. Luôn anh, luôn, chơi đây. សម្រាប់ឪពុកម៉ែបងប្អូនដែលចង់បាន RAM 8256 promotion នៅហាងបងអូនលក់ឲ្យតែ290ទេបាទលេខរៀងទី60 60 61 62បាទ62នេះគឺយើងមានការផ្ដល់ជូននៅការថែមជូនមួយសេតហើយឆ្នាំងកាសស្រោមគីន1សេតហើយមាន promotion ជូនហើយក៏មានការបញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាដែរហើយបងប្អូនទាំងអស់គ្នាបើមើលប្រភេទនេះគឺជាប្រភេទអីវ៉ាន់ស្អាតបាទមិនមែនជាអីវ៉ាន់ស្ទើទេហើយថ្មកានសេវាខ្លាំងមែនតើក៏ទោះបីជា62នេះគឺ RAM 8256បាទអញ្ចឹងលេខ62ខ្ញុំសូមបញ្ចុះជូន20ដុល្លារទៀតតែ270ទេបាទ270លេខ62បង62
បាទ270ដុល្លារបាទបងបងចង់បានប្រភេទបាទ A10 5G RAM 8 256 270ប្រភេទនេះគឺមានការធានាជូនបងបងទាំងគ្នារយៈពេល1ខែដែលប្រភេទពណ៌ខ្មៅនេះយើងប្រម៉ូសិនអស់ហើយអញ្ចឹងបងបងដែលចង់បានប្រភេទនេះនឹងមានការថែមជូនមួយសេតមានប្រម៉ូសិនជូនមានកាដូអនុស្សាវរីយ៍និងមានការថែមជូនជាមួយនឹងតម្លៃល្អហើយបងបងមើលទាំងអស់គ្នាជាមួយនឹងការបញ្ចុះតម្លៃនេះលក់ឲ្យតែ260ទេបាទ260នេះថ្មីមែនតើមានឆ្នាំងមានកាសមានស្រោមមានស្គ្រីនហើយបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគាំទ្រជួយចុច like ចុច share ហើយនឹងបេះដូងឲ្យបានច្រើនច្រើនជាមួយនឹង promotion នៅហាងបងប្អូនបាទនេះគឺ RAM 8 256G បាទលក់ឲ្យធូរធូរទេបងលក់តែ270ទេបាទ270លេខ62 62បងមានធានានៅថានៅស្អាតល្អមែនតើអឺទាំងអស់គ្នាគឺទាំងអស់គ្នាក៏អាច comment សួរបានហើយបងប្អូនក៏សាកសួរជាមួយនឹង promotion ផ្ទាល់ពីហាងដែលយើងផ្ដល់ជូនតែ260បាទលេខរៀងទីមកផលេខរៀងទី62បាទ62នេះហើយនឹងបន្តមួយទៀតបងទាំងអស់គ្នាបាទមើលប្រភេទបន្តបងអូយបងពណ៌មាសនេះស្អាតល្អហើយខ្ញុំសូមចែកជូននៅតម្លៃដើមជូនបាទប្រភេទ grade A និង grade T បាទវាអាចមានខុសគ្នាក្នុងចន្លោះតម្លៃណាមួយក៏ប៉ុន្តែខ្ញុំជឿជាក់ថាបងបងនឹងទទួលបានតម្លៃល្អដោយសារការថែមជូននិងឆ្នាំងកាសស្រោម screen គឺបានបញ្ចុះតម្លៃជូនហើយនឹងមានកាដូអនុស្សាវរីយ៍បាទដូចជា10ទឹកមួយទៀតហើយបងប្អូនអរគ្នាអាច add Telegram ខាងក្រោមដើម្បីឲ្យបងប្អូនបន្ត promotion ជូនហើយមានការបញ្ចុះជូនបាទមានការបញ្ចុះជូនដល់អរគ្នា RAM 8 256G ក៏ទោះបីជាប្រភេទបាទ A5G នៅតែលឿននៅតែខ្លាំងជាមួយនឹងសេវានិង internet លឿនហើយខ្ញុំជឿជាក់ថា fan ទាំងអស់គ្នានឹងទទួលបានការគ្រប់គ្រងមែនទែនបាទ250មិញហ្នឹងបងលក់អត់បាទលក់បងលេខ61បងជើញយក add Telegram មួយបងប្រុសចង់បាន add Telegram មួយលេខ076 99ដងនិង33ដងបាទពីអាហារហ្នឹងគឺអត់ដែរមានទេបងបាទនេះគឺខ្ញុំលក់ជូនតម្លៃលេខរៀងទី63បងបងមើលទាំងអស់គ្នាបាទសម្រាប់63គឺយើងសុំលក់ជូន209ដែលយើងចែកជូនតម្លៃដើមប៉ុន្តែយើងថែមជូននៅឆ្នាំកាសស្រោម screen ហើយបងបងដែរអញ្ជើញមកដល់ហាង310ខុសគ្នា20រៀលអញ្ចឹងបងបងដែរចង់បានការបញ្ចុះតម្លៃបាទអញ្ជើញមកមើលផ្ទាល់ហើយដោយសារយើងមានការថែមជូនតែ290ដុល្លារបាទ290ហើយបញ្ជាក់ជូនទាំងអស់គ្នាថាថ្ងៃនេះយើងមានគ្រប់ model គ្រប់តម្លៃហើយ 5G អានឹងចូលចានចូលចាមែនតើបាទអញ្ចឹងបងប្អូនទាំងអស់គ្នាក៏អាចសាកសួរបានជាមួយនឹងការបញ្ចុះតម្លៃនៅហាងតែម្ដងតែ290ទេបងលេខ63បាទ63បន្តហើយយើងមាន8 plus បាទយើងមាន11បាទនេះ11យើងបានទិញចូលពីអតិថិជនមកផ្ទាល់បងប្អូនឲ្យចង់បានប្រភេទ iPhone 11ទឹកស្ដាយប៉ុន្តែប្រភេទនេះគឺជាប្រភេទបាទបើយើងនិយាយរួមគឺអេក្រង់ថ្មីហើយបងប្អូនឲ្យចង់បានយើងមានការធានាជូនត្រឹមត្រូវពីហាងមួយខែបាទមាន scan មានអីត្រឹមត្រូវហើយបងប្អូនឲ្យចង់បានយើងលក់បញ្ចុះតម្លៃជូនបាទតើ460ទេបាទនេះគឺជាប្រភេទ iPhone 11ទឹកស្ដាយលក់ឲ្យ460បាទយើងទៅតែយកមកថ្មីថ្មីទេបងប្អូនឲ្យចង់បាន11នេះ460មានថែមជូនឆ្នាំងកាសស្រោម screen បាទមួយ set ហើយពុកម៉ែបងប្អូនឲ្យចង់បានកុំភ្លេច promotion សួរបាទនៅហាងក៏មានការបញ្ចុះតម្លៃដែរបាទ62គាត់យកប្រដាន A10 5G អូខេបងតម្លៃល្អក៏មានការបញ្ចុះតម្លៃនិង promotion ជូនបងបងជួយគាំទ្រជួយចុចបេះដូងចានចានមកបងបាទតម្លៃតើ460បាទ4639បងបងឲ្យចង់បាន39បញ្ញាប់តិចណាបាទ460ទេខ្ញុំលក់ឡៃឡងជូនទេ460ក៏ទោះបីជាវាអេក្រង់ថ្មីមែនតែប្រើបានល្អទេបង460មាន scan ត្រឹមត្រូវបាទបើយើងនិយាយអស់ទៅចំណេញ10រៀលតម្លៃដើមវាគឺ500ជាងបន្តិចអញ្ចឹងយើងបញ្ចុះជូនយ៉ាងហោចក៏50 60រៀលដែរតែបងប្អូនដែលស្ទើរថាវិការឆ្លាញ់11ទឹកស្ដាយ
យកបានបាទត្រឹមតែបាទ300អឺសំទោស460ទេបាទ64បង64បាទនេះ64បាទអញ្ចឹងបងមកឃើញហើយបាទស្រឡាញ់ចូលចិត្តអឺ Telegram មួយចុច like ចុច share ហើយអាចសាកសួរបាន XR អត់មានទេបងបាទអរគុណចាស់បងប្រុសចង់បាន A10G A10 Plus គេយកបានហើយបាទលេខ62ម៉ាស៊ីនស្អាតបងម៉ាស៊ីន A មែនតើ62បាទក៏ទោះបីជាយ៉ាងណាក៏យើងបានបញ្ចុះជូនសម្រាប់តអតិជនទាំងអស់គ្នាដែរបងមកជួយ add Telegram ហើយសំណប់ចិត្តទាំងអស់គ្នាជួយបេះដូងមួយមួយមកបាទទោះបីជាវាមានការ live រឿងអីតិចតែយើងនៅព្យាយាមបាទបន្តការ live រហូតដើម្បីឲ្យបងប្អូនទស្សនាហើយបងប្អូនទទួលបានការគាំទ្រខ្លាំងបាទអញ្ចឹងយើងមើលទាំងអស់គ្នាសម្រាប់ iPhone 11បាទ11នេះគឺលេខរៀងទី6បាទលេខ6យើងបានធ្វើការបញ្ចុះតម្លៃទាំងអស់គ្នាឃើញថាពណ៌ក្រហមស្អាតបាទជាពណ៌ល្អឆាតឆាយបាទលេខ6បាទសបកតួអេក្រង់កញ្ចក់អត់មានកូនទេអត់មានស្នាមទេបងនៅនេះក៏អត់ស្នាមខ្លាំងដែរហើយធានាជូនថាកញ្ចក់ស៊ីនសបកតួនៅល្អប្រើបងមកតែចង់បានតម្លៃលក់510តែថ្ងៃនេះលក់ឲ្យតែ495បាទ495 iPhone 11 64G បាទ 64G ស្អាតស្អាតខ្លាំងមែនទែនបាទស្អាតស្អាតខ្លាំងបាទ7 Plus មានវារីងអូខេបងអរគុណចានបងបាទ X256 អត់មានទេអរគុណចានបាទលេខ6លក់ឲ្យធូរថ្លៃទេលក់ឲ្យ495បាទ495ហើយបងប្អូនញ៉ាំជុំមានធម្មតាទេបាទយើងមានលេខ8មួយទៀតបងមកតែចង់បានលេខ8ក៏495ដែរបាទតែជាប្រភេទម៉ាស៊ីនសបកតួនឹងអេក្រង់គឺស្អាតស្អាតមែនទែនមាន scan សបកតួដាល់ល្អថ្មកាន់495ដុល្លារ495បាទប្រភេទលេខ6បងប្អូនចង់បានអញ្ជើញមកមើលផ្ទាល់ add Telegram មួយមកបាទអញ្ចឹងបងប្រុសក៏សួរ A15G នឹងមានច្រើនបងមកចង់បាន A21 Ultra មានទេ7 Universal បាទ100ដុល្លារបងត្រូវការអាចសាកសួរបានបាទហើយនឹង A15G បងចង់បានតម្លៃមាន290 270និង250ដុល្លារដែលបងចង់បាន XMX256 គេយកបានហើយបងគេលក់បានហើយបាននៅសល់តែតម្លៃ490និង510ប្រភេទពណ៌ខ្មៅអូខេបាទអញ្ចឹងលេខរៀងបន្តនេះខ្ញុំយកពីនេះចូលហើយបងយើងមានបន្តទៀតដែរពុកម៉ែបងប្អូនចង់បានបាទលេខ11លេខ40បងបាទលេខ40យើងបានធ្វើការបញ្ចុះជូនប្រភេទពណ៌សបាទពណ៌សយើងលក់510បាទបងប្អូនតែចង់បានពណ៌សពណ៌ស64បង510ទេបាទនេះពណ៌ស64 iPhone 11 64G តែ510មានឆ្នាំងមានកាសមានស្រោមមានស្គ្រីនការថែមជូរម៉ាសេតពី magnetic បាទមានឆ្នាំងម៉ាសេតបងបងចង់បានក៏អាចសាកសួរបានដែរលេខ04លេខ40នេះគឺ 64G ការធានាជូនត្រឹមត្រូវហើយផ្ដល់ជូននៅទំនុកចិត្តបាទម៉ាស៊ីនស្អាតសបកតួអេក្រង់ថែមជូរគ្រឿងម៉ាសេតបងត្រឹមតែ510ទេពណ៌សបាទ11យើងចូលចានបងបាទ11ចូលចានបាទនេះគឺលេខ23បាទបងប្អូនតែចង់បានលេខ23ក៏តម្លៃដូចគ្នាដែរបងពិតជាពិសេសមែនទែនហើយជាប្រភេទអេក្រង់ស៊ីនបងអត់ថ្លៃទេបាទអ្នកដែលចង់បានប្រភេទលេខ23នេះតួសបកអេក្រង់ល្អថ្មកាន់ហើយបងប្អូនតែចង់បានហើយយើងមានការថែមដុំមួយជូនសម្រាប់ដុំល្អជូនតែម្ដងបាទដុំល្អជូនថ្ងៃនេះយើងចង់បង្ហាញជូនបន្តិចបាទបង្ហាញជូននៅ stock ថ្មីបាទដូចជាប្រភេទA10G បាទមកអូយមកលក់អត់អស់ទេបងឥឡូវនេះមកដូចជាស្អែក100ទៀតហើយបាទមួយថ្ងៃ100ថ្ងៃ100ហ្មងវាយចឹងហ្មងបាទដាក់លើតុកវាយហ្មងបងបងតែចង់បានប្រភេទនេះធូរថ្លៃនេះបាទធូរថ្លៃទេហើយអញ្ជើញមកមើលផ្ទាល់នៅហាងបាទអញ្ជើញមកមើលផ្ទាល់ហើយមានការសេរីតម្លៃជូនបាទដូចជាប្រភេទនេះបាទពណ៌មាស
បងបងមើលមាសនេះក៏ទោះបីជាវានៅតែប្រើបានល្អហើយនៅតែកាន់ថ្មបានដើម្បីវាមានការប្រើប្រាស់ខ្លាំងមែនទែនតែមានថ្ម 64G សំទោស 64G 4000 ជាង mAh អូបងស្នាមនឹងតិចបាទបងមកយកខ្ញុំគិតតែ206ទេបាទពណ៌មាសបាទពណ៌មាសនេះ206ជូនបាទវាប៉ះខាងលើយើងគួសមណាបាទ206ទេបងបងឆ្លាញ់បាទអាចមើលបាននេះបាទ206សបកនឹងតួអេក្រង់អីគឺនៅ M មែនតើបាទ206ហើយពុកម៉ែបងប្អូនទាំងអស់គ្នាជួយអេត Telegram មួយមកលេខខាងក្រោមមានបាទអេត Telegram ដើម្បីទទួលបានការបញ្ចុះតម្លៃ206លេខរៀងទី64បាទ206យើងមាន XMAX A105G យើងមាន XMAX យើងចូលបញ្ចុះតម្លៃជូនបាទ$260បាទអញ្ចឹងបងប្អូនទាំងអស់គ្នាក៏អាចសាកសួរបន្ថែមទៀតបាទជាមួយនឹងតម្លៃបន្ថែមបាទតោះអញ្ចឹងយើងសូមប្រម៉ូសិនចូលបន្តហើយបងប្អូនអរគ្នាក៏អាចអញ្ជើញមកមើលការបញ្ចុះតម្លៃពីហាងបងតដែរបាទតោះអូខេតោះ8ទូចសបងមាន8ទូចស170បាទឥឡូវនឹងដាក់8ទូចជូនបាទ8ទូចបងតម្លៃល្អណាស់បងបាទពិសេសមែនទេ8ទូចសួស្ដីបងអរគ្នាបាទបាទ8ទូចខ្ញុំមានក្រហមតែឥឡូវខ្ញុំដាក់សជូនសិនខ្មៅឥឡូវបងមកចង់បាន8សបាទយ៉ាងតិចបងនេះគឺជាប្រភេទ iPhone 8ទូច8ទូចដែលយើងបញ្ចុះជូនបងទាំងអស់គ្នាតែ170ទេបាទលេខអាយ៉ាសំទោសបាទលេខរៀងទី15 170ដុល្លារបាទធូធូមែនទេបាទ170ប្រភេទនេះមានឆ្នាំងមានកាសមានស្រោមមានស្គីនម៉ាសេតជូនថែមជូនគ្រឿងបន្ថែមជូនបងមកចូលមើលចុច like ចុច share បងបាទ170បងបាទលេខ65បងស្អាតសបកអែមថ្មកានសេវាខ្លាំងអែមមែនតើក៏ទោះបីវាតម្លៃវានៅសល់តែ170ទេបាទអែមស្អាតស្អាតមែនតើបងបាទស្អាតនៅល្អថ្មកានសេវាខ្លាំងអ៊ីនធឺណិតលឿនការប្រើប្រាស់ល្អមែនតើបាទ170បង170បាទលេខរៀងទី65បាទបាទសបាទសសម្រាប់ចិត្តទាំងអស់គ្នា170ដូចគ្នាបាទលេខរៀងទី65ចង់បានសក៏បានចង់បានខ្មៅក៏បានអូខេចុចបេះដូងមួយមួយមកអេ Telegram មួយចលាយពិសេសជូនមក170បាទអញ្ចឹងមកមើល memory ហ្មងបាទ memory 64បាទបាទ memory 64មកសេវាខ្លាំងសបកតួនៅអែមសេវាខ្លាំងសបកតួនៅអែមបាទលេខរៀងទី65 65បងជួយចុចបេះដូងចានចានបាទស៊ីម1បង A105G បងស៊ីម1ទាំងអស់បាទបងមកចង់បានស៊ីមតែ1ទេសួស្ដីបងអូខេវាយដូបានសិចលើវាយដូបានបងអត់អីទេមកដល់ហាងបងសេអា1មកបងចង់វាយដូសេរីបាទតែមួយបងចង់វាយដូរសេរីបាទ66បងលក់ឲ្យតែ150ដូចគ្នាបងសបកតួអេក្រង់ថ្មីមែនតើហើយអេក្រង់វាល្អថ្មកាន់ប្រភេទនេះ iPhone 8កាន់សមមែនតើទូស្អាតហើយពណ៌សទៀត170បងជូនបងយប់នេះបាទជូនបងទាំងអស់គ្នាយប់នេះបង170បងបាទ170លេខ66ចុច like មួយចុច share មួយហើយបេះដូងមួយបងប្រម៉ូសិនជូនបាទ
បាទឲ្យបងមើលសមួយទៀតបងលេខ7បងលេខ7នេះក៏ទៅស្អាតដែរបងជាមួយនឹងតម្លៃ170ទាំងអស់គ្នាបងបាទ170ជូនមួយទៀតដែរបងបាទស្រឡាញ់ដាក់លេខស្រឡាញ់ដាក់ទីតាំងបង8ផ្លើមានបង8ផ្លើ8ផ្លើបងប្រដាជូនតែ240 260អាហ្នឹងប្រភេទមុំបងចង់បានស្អាតមានបង11មិញប្រាប់បងឲ្យ510បាទ510បង8ផ្លើលក់ឲ្យបងតែ260ល្មមហើយនឹងស្អាតតែម្ដង280បាទបាទនេះគឺតម្លៃ iPhone 8ទូចលក់ឲ្យប្រហែលបងលក់តែ170ទេបងចុច like 1ចុច share 1ខ្ញុំថែមគ្រឿងជូនបងថែមឆ្នាំងសាកកាសស្រោម screen 170នេះលេខ17បាទអូខេបាទប៉ណ្ណឹងបានហើយបាទចូលប្រម៉ូទសិនបន្តទៀតបាទអញ្ចឹងយើងសូមប្រម៉ូទនៅ8ផ្លឹសបាទនេះ8ផ្លឹសបងមកតែចង់បានតម្លៃ8ផ្លឹសបាទ8ផ្លឹសនេះគឺ64ថ្មកាន់សេវាខ្លាំងបាទ8ផ្លឹសអែមែនតើជាមួយនឹងការបញ្ចុះតម្លៃមានការថែមជូនលេខ9បងលេខ9នេះវ៉ាន់ស្អាតអេក្រង់សបកទួតែនេះទីនៅគូនេះបងអត់ប៉ះមើលទៅអត់ដឹងទេស្នាមប៉ះអុចតិចទេចុះឲ្យ22 60សបកទួអេក្រង់សនំស្អាតមែនទេបាទអ្នកដែលចង់បានលេខរៀង9បាទម្យ៉ាងនេះ8ផ្លើរៀងបធូរដៃបាទលេខ9នេះរៀងលក់ឲ្យធូរទេបងត្រឹមតែ100សំទុះ260បងចុយជាប់ពពកមែន260បង260លេខ9បាទបន្តពីលេខ9មកលេខរៀងទី60 60នេះស្អាតបង11មានបង495ខ្ញុំឡាយមិញមួយថ្ងៃទេបងអត់មើលបងអោសមើលទៅក្រោយអត់មានទេខ្ញុំឡាយមួយថ្ងៃឯង495 510បាទចង់បានពោអីក៏មានដែរបងណូ9 SIM 2អត់មានទេបងយើងមានតែ SIM 1ណូ9យើងមានបោះការ៉េមួយលក់ឲ្យ195អ្នកដែលសេអាចារ្យនេះគេឲ្យហ្មងតម្លៃពិសេសបាទមើលយកណូ9មើលបាទតម្លៃល្អបងបាទអូដល់កលេខ60បងលក់ឲ្យតែ206ទេបងប៉ុន្តែស្អាតម៉ាស៊ីនស្អាតសបកតួអែមថ្មកាន់ខ្លាំងមែនទេលេខ60បងនៅ9មានទេធូរថ្លៃមែនទេសម្រាប់តម្លៃលក់ឲ្យត្រឹមតែបាទលក់ឲ្យត្រឹមតែបានលក់ត្រឹមតែ260ទេបងប៉ុន្តែវ៉ាន់ស្អាតអីវ៉ាន់ស្អាតជូនបងស្អាតមែនទេ260ស្អាតសបកតួថ្មកានសេវាខ្លាំងជាមួយនឹងការប្រើប្រាស់អ៊ីនធឺណិតនៅមានតម្លៃល្អសម្រាប់បងប្អូនអស់គ្នាហើយបងប្អូនឃើញថានេះប្រើបានហើយថ្មកានមែនទែនបាទសម្រាប់លេខ60បងប្អូនចង់បានអេប Telegram មួយហើយសំណាប់ចិត្តទាំងអស់គ្នាជួយដាក់បេដូងមួយមួយមកបាទដាក់បេដូងមួយមួយមកបងយ៉ាងហើយណាក៏យើងបានមានការសេរីតម្លៃបន្ថែមដែរហើយបងប្អូនអស់គ្នាកុំភ្លេចជួយចុច Share ផងក៏ទោះបីយ៉ាងណាក៏យើងនៅតែថែមជូនឆ្នាំកាសស្រោមនិង Screen ជូនដែរបាទតម្លៃល្អជូនបាទលេខរៀងបន្តលេខ60 260ជូនទេបាទប្រម៉ូសិនក្នុងការ live បងអូខេបាទទៅទៀតហើយទៅទៀតហើយហេងហេងបាទហេងហេងបាទបាទទៅទៀតបង A10 5G មិនទាន់អស់ទេក៏ទោះបីយ៉ាងណាយើងនៅតែបញ្ចុះជូនដដែលបាទ A10 5G នេះស្អាតបងឡូស្អាតដាច់មែនទែនបងមកចង់បានខ្ញុំលក់ឲ្យតែ
290ប្រភេទអាបានស្អាតចេះហើយបងរ៉េម8256សបកតួអេក្រង់នៅថ្មីថ្មីមែនទេជាមួយនឹងកញ្ចក់និងអេក្រង់ខ្នងក្រៅគឺអត់មានកូនទេតម្លៃល្អបងហើយបងចង់បានកុំភ្លេចជឿមកមើលផ្ទាល់ដែលយើងលក់ឲ្យតែ290ទេប្រភេទនេះអែមថ្មកានសេវាខ្លាំងបងអេតេលេក្រាមមួយមក290អែមមែនទេអឺបងមកនេះមើលឲ្យប្រភេទនេះអត់ដែរមានទេបងរ៉េម8256សបកអេក្រង់នៅអែមថ្មីតួក៏នៅល្អអត់មានបញ្ហាទេទាំងអស់ហើយពុកម៉ែបងប្អូនចង់បានរ៉េម8256នេះគឺអត់ដែរមានទេហើយ 5G នេះកប់ទាំងបងប្អូនរត់ app បងប្អូនញ៉ាំ24បងប្អូនយកទៅធ្វើការរកស៊ីផ្សេងផ្សេងបងប្អូនយកទៅខេតបងប្អូនដែលចង់ប្រើប្រាស់សេវាល្អបងប្អូនដែលចង់ប្រើអ៊ីនធឺណិតលេងហ្គេមលឿនបងប្អូនដែលចង់ប្រើប្រភេទ smartphone ដែលមានអេក្រង់ធំជាងគេហើយបងប្អូនដែលចង់ប្រើប្រភេទ smartphone ដែលមានថ្មធំយក S10 5G S10 5G នៅតែល្អនៅតែថ្មកាន់នៅតែកាន់ណែនដៃនៅតែមានទំនុកចិត្តពីអតិថិជនទាំងអស់ហើយខ្ញុំជឿជាក់ថា S10 5G នេះបងតម្លៃ208នេះពិតជាអែមមែនទែនលក់ឲ្យ209ចុះដល់ប្រជាជនពណ៌ខ្មៅដល់208ទេបងប៉ុន្តែនៅស្អាតបាទលេខ67 68បងបងទាំងអស់គ្នាខ្ញុំលក់តែ200បាទ208ជូនបាទសំណប់ចិត្តទាំងអស់គ្នា208ទេលេខ27បាទតោះ208បាទសំទោសលេខ67ស្អាតបងស្អាតរបស់គេបាទយើងហ៊ាននិយាយថាស្អាតបងបងមើលទៅលើ memory របស់វា256ហើយ RAM 8ថ្មកាន់សេវា AM មែនទែនហើយខ្ញុំតែងតែ recommend ឲ្យបងបងដែលចង់បានតម្លៃល្អហើយអ្នកដែលទិញ Note 8យកមកដូរច្រើនអ្នកដែលទិញ Note 9យកមកដូរច្រើនអ្នកដែលទិញប្រភេទ model ផ្សេងផ្សេងឲ្យតែពាក់ព័ន្ធ Samsung យកមកដូរ Edong 5G ចានដោយសារតម្លៃវាល្អហើយ208បងបងទិញណាបាន RAM 8 256ថ្មកាន់មែនទែនហើយមានការគ្រប់គ្រងពីសំណាក់បងប្អូននៅខេត្តហើយមានការគ្រប់គ្រងពីបងប្អូននៅភ្នំពេញហើយយើងតែងតែគិតថាប្រភេទនេះយើងនឹងមានការថែមជូនចង់បានឆាតមែនឲ្យបងប្អូនចង់បានអាយយឺតមែនឲ្យបងប្អូនចង់បានដបទឹកមែនជូនអញ្ចឹងតម្លៃនេះគឺមិនបារម្ភតម្លៃថោកជាងទីផ្សារ50រៀលហើយប្រម៉ូសិនតែ Adobe Fiji ទេហាងម៉ាញ់តិចលក់បានភ្លុកទឹកភ្លុកដីហើយបងប្អូននៅខេត្តបានតែប្រម៉ូសិនអ្នកខេត្តនិងអ្នកដឹកទេយើងចែកជូនសម្រាប់បងប្អូនអ្នកអត់ហើយយើងចែកជូនប្រជាជនហើយយើងយកទៅប្រើល្អជាមួយនឹងការធានាមួយខែហើយបងប្អូនមិនបារម្ភយកទៅមិនពេញចិត្តប្រើមិនស្រួលបងប្អូនដល់ជូនលួនហើយបងដល់លុយជូនហើយអញ្ចឹងអ្នកដែលចង់បាន60ស្អាតមែនទែនណាត្រឹមតែ280ជូនទេបាទអូខេបាទពិតជាពិសេសមែនទែនហើយបងប្អូនដែលចង់បានប្រភេទអាវ៉ាន់ស្អាតសបកទូអេក្រង់បងបាទយើងមើលឲ្យទាំងអស់គ្នាយើងពិតជាឃើញថាវាស្អាតមែនហើយ RAM 8256កាមេរ៉ាក៏ច្បាស់អ៊ីនធឺណិតក៏លឿនជាមួយនឹងសេវាកម្មល្អមែនទែនហើយអ្នកដែលចង់បានហត់អេបបងបងដែលចង់បានប្រើសេវាទៅលើការរត់អេបមួយចំនួនបាទខ្លាំងកប់208ទិញអត់បានទេជាពាក់ខ្លះក៏បានមកទិញដាច់ក៏បានដែរមានការចែកជូនទាំងអស់គ្នាជាមួយនឹងការបញ្ចុះតម្លៃជូនហើយយើងចែកជូនដល់ប្រជាជនយកទៅប្រើទេឲ្យបងបងយកទៅប្រើល្អអាយពុកម៉ែបងប្អូនយកទៅទទួលបានការបញ្ចុះតម្លៃពីហាងម៉ាញ់តិចហើយអ្នកដែលស្គាល់ម៉ាញ់តិចចុច like មួយមកហើយបេះដូងមួយមកថែមជូនគ្រឿងមួយសែនធានាជូនបងប្អូនមួយខែបាទតម្លៃល្អ208បងលេខរៀងទី68โอเคអរគុណចាស់មែនតែនពីសំណាក់បងប្អូនទាំងអស់គ្នានៅភ្នំពេញនៅខេត្តពិតជាមានការគ្រប់គ្រងខ្លាំងមែនទេ
អូខេបាទឥឡូវចេះបងប្អូនទាំងអស់គ្នាបន្ទាប់ពីការប្រម៉ូសិនជូនខ្ញុំធានាជូន3ខែតែម្ដងខ្ញុំធានាជូន S10 5G រយៈពេល3ខែជូន1ខែមានបញ្ហាយើងឆែកជូនដោយមិនគិតលុយទេ3ខែសម្រាប់2ខែបន្ទាប់យើងមើលឲ្យដោយមិនគិតលុយដូចគ្នាបើសិនជាដូរគ្រឿងសាដូរគូសាដូរកាមេរ៉ាបែកខ្នងមកអីយើងគិតតែគ្រឿងឯងអត់គិតយកចំណេញទេសូមតែថ្លៃដើមទេថ្លៃផ្ញើផ្ញើមកផ្ញើទៅវិញផ្ញើជូនឲ្យទៀតប៉ុណ្ណឹងបានអីរយៈពេល3ខែបងបងទាំងអស់គ្នាជួយចិច្ចបេះដូងឲ្យច្រើនច្រើនបញ្ចុះជូនតម្លៃល្អហើយតានាមឲ្យ3ខែសម្រាប់ការមើលឲ្យមិនគិតលុយ1ខែនិង2ខែទៀតបើសិនជាបងប្អូនមានបញ្ហាដូរគ្រឿងបន្លាស់យើងអត់គិតលុយទេបើសិនជាគ្រឿងបន្លាស់ត្រូវការដូរយើងគិតតែគ្រឿងនេះទេអស់ប្រហែលតិចតួចទិញមក5រៀលដូរគិត5រៀលជាងសាខ្នងមកដល់រៀល20រៀល5 10យើងគិត5 10ជូនកាមេរ៉ា5រៀលដល់វិញយើងគិតតម្លៃប៉ុណ្ណឹងឲ្យបាទប៉ុណ្ណឹងប្រម៉ូសិនជូនឲ្យឥឡូវ3ខែឲ្យហ្មងកុំឲ្យធានាមួយខែយូរពេកទៅតិចពេកសម្រាប់តែ S10 5G 1ឯងយើងលើកទឹកចិត្តឲ្យបងប្អូនយកទៅប្រើបានយូរឥឡូវប៉ុណ្ណឹងបានទេរយៈពេល3ខែបាទមួយខែគឺយើងមានបញ្ហាយើងអត់គិតលុយទេយើងមើលជូនតែម្ដង2ខែទៀតមានបញ្ហាបាទឲ្យទៅដូរគ្រឿងគិតតែគ្រឿងឯងអត់គិតយកចំណាញ់ឯងហើយបើសិនជាបងប្អូនយកទៅមើលឲ្យអត់មានបញ្ហាអីគ្រាន់តែបញ្ហាដីឬក៏ធ្វើអីតិចតួចដែលអត់មានគិតលុយគឺយើងអត់គិតជូនឥឡូវប៉ុណ្ណឹងបានដោយសារយើងមានស្ពែផាតចានសម្រាប់ S10 5G បាទអញ្ចឹង67 68ខ្ញុំលក់ឲ្យតម្លៃល្អខ្ញុំប្រម៉ូសិនជូនឲ្យតែម្ដងហើយមួយទៀតពេលខ្លះការលក់ដូរយើងវាដាច់ពេកបាទគេនិយាយថាអាហ្នឹងសម្រាប់បាទអូសម្រាប់ប៉ុន្តែរកទិញអត់មានលក់ទេបាទសម្រាប់ហើយតែរកទិញខ្លួនឯងលក់អត់បានទេហើយអាវ៉ានីបើមកមកមកដល់ខ្ញុំលក់2ឲ្យ5ឲ្យមើលខ្ញុំអត់ទុកឲ្យអ្នកឯងលក់ទេបាទអាវ៉ានដែលខ្ញុំកាន់ហើយគឺខ្ញុំកាន់ឲ្យជាប់រ៉េម8256ហើយចាំមើលតែណាសល់ស្បែកនឹងឆ្អឹងតម្លៃល្អប្រម៉ូសិនជូនឲ្យប្រម៉ូសិនឲ្យខ្ពស់ទៀតបាទបងប្អូនដែលចង់បាន A5G ខ្ញុំប្រម៉ូជូនឲ្យតម្លៃល្អហើយមានការធានាខ្ញុំចែកជូនបងប្អូនក្នុងខែនេះយកទៅប្រើហ្វ្រីតែម្ដងបើយើងគិតពីតម្លៃសឹងតែស្មារតីខាត់ចោលប៉ុន្តែយើងលើកទឹកចិត្តសម្រាប់ប្រជាជនយើងលើកទឹកចិត្តសម្រាប់ពុកម៉ែបងប្អូននៅខេត្តយើងលើកទឹកចិត្តបងប្អូនដែលមើលការ live របស់យើងប៉ុណ្ណឹងបានទៅរ៉េម8256ចង់កាន់លេងហ្គេមមែនពេញដៃហ្គេមអីក៏សុផតបានដែរ Exynos 9820មិនវាចាញ់ស្មេតថាក្រនមិនកាត់បាទស្មេតថាក្រនក្តៅបញ្ហាការប្រើប្រាស់ផ្សេងផ្សេងខ្សោយសេវាមិនក៏មិនលើកមកនិយាយ Exynos តិចប្រើបានស្រួលទាំងកូរ៉េនឹងការប្រើប្រាស់ផ្សេងផ្សេងទៅលើអ៊ីនធឺណិត Facebook ចេញចូលស្រួលអត់មានការតាក់តែអាចអួហើយក៏មិនដែរស្គាល់ថាខូចម៉ាស៊ីនដែរសួរថាស្មេតថាក្រននឹងខូចអត់វាខូចវាក្តៅធ្វើឲ្យសេវានឹង Wi-Fi ពិបាកចាប់ពិបាកប្រើថ្មវាឆាប់ធ្លាក់អានេះនៅល្អទាំងអស់ហើយមកទឹកប្រភេទស្រុកគេ VIP ក្បាគីប290ដែលខ្ញុំកាន់នៅដៃនេះហើយណែនមែនតើសម្រាប់ A10 5G អ្នកដែលកាន់អ្នកដែលកាន់គឺណែនដៃមែនតើ RAM 8256ហ
ើយបងប្អូនរកទិញណាបាន209ថែមគ្រឿងម៉ាសែតកាដូអនុសាវរីយ៍យកមិនយកក៏យើងឲ្យដែរហើយតម្លៃនេះខ្ញុំធានាថានៅស្អាតស្អាតខ្លាំងទោះបីជាយើងចង់បានតម្លៃល្អប្រើក៏យើងគិតថា 5G នេះពិតជាល្អមែនទែនកាមេរ៉ាបងប្អូនមើលកប់អត់3គ្រាប់ទៅក្រោយមានផ្លាស់មានសិនសឺមានប្រភេទវ៉ាអឺសពាតឈាមការប្រើប្រាស់ផ្សេងផ្សេងនៅល្អមែនទែនផ្លាស់វាបើកមកចាច់ខ្លាំងលឹកណែបាទខ្ញុំបើកឲ្យមើលកុំឲ្យថាផ្លាស់វាអត់ទៅអត់ទៅខ្លាំងណានេះណាបើកផ្លាស់ទៅមើលនេះឃើញទេផ្លាស់វាគ្រាន់តែបើកបងប្អូនមើលទៅកប់ខ្លាំងមែនទែនជាមួយនឹងតម្លៃចូលវិញលើក៏មានដែរបងតម្លៃល្អ No 8អត់លក់ទេ Oppo អត់មានទេ Promotion មែនទែននោះគេយក Android 5G ប្រដៅនៅខាងលើបាទអរគុណចាមែនទែន088លេខ68 68នឹងស្អាតទៅបងតម្លៃខ្ញុំផ្ដល់ជូនហើយបងហើយបង Telegram មួយមកបើចោះជូនតម្លៃត្រឹមតែពិសេសលក់ឲ្យតែ200ជាងទេបង209ស្អាតមែនទែនហ្មងមកលេខបន្តសម្រាប់បងហ្មងហើយបងប្អូនមើលសម្រាប់ផ្លាស់ដែលយើងថតបាញ់នៅលើមុខយើងឃើញថាពិតជាស្អាតទេលើកមុខយើងឯងលើករឿងអីមិនលើកបើវាតម្លៃធូរថ្លៃហើយតម្លៃនេះបងប្អូនកុំគិតថាសម្រាមអូយបងអើយបងខ្ញុំរកតែ S10 5G លក់អតិជនខ្ញុំអត់បានទេកុំមកសុំខ្ញុំលក់ទៅបានហើយលក់តែរបស់នេះឯងទៅខ្ញុំលក់បបិននេះរកតែពេលស៊ីម៉ាយបានខ្ញុំមានពេលធាក់កង់តែកន្លះម៉ោង1ម៉ោងទេហើយព្រឹកខ្ញុំឆ្លៀតធាក់កង់1ម៉ោងទៀតបើខ្ញុំងើបតាន់បើខ្ញុំងើបមិនតាន់ក៏ខ្ញុំបានកន្លះម៉ោងដែរតម្លៃនេះអែមមែនទេរាល់ថ្ងៃចំណាយពេលនៅផឹកកាហ្វេក៏ខ្ញុំយកបងទៅកត់ដែរហូអីទៀតលើទៀតឆ្លើយអនឡាញតាក់ទងភ្ញៀវតាំងខ្ញុំមានពេលផឹកកាហ្វេសុបាយមែនទេហើយជាមួយនឹងការលក់ដូរខ្ញុំដើរមកស្រីអតិជនភ្ញៀវខ្ញុំទិញកប់កប់អូនខ្ញុំដឹកឲ្យផ្សារមកចប់សម្រាប់អ្នកដឹកដឹកអត់តាន់ទេ3នាក់តាម្នាក់គាត់ឈឺឲ្យដឹកពេកដឹកដឹកទៅបានលុយខ្លាំងពេកឈឺបាត់ក្តៅបងប្អូនទុកអត់បានទេអញ្ចឹងសម្រាប់អ្នកដែលដឹកអាណិតអតិអឺអាណិតពូបងបងដឹកផងមកជើងខ្ញុំជូនគាត់2រៀល10000បងប្អូនមានទឹកចិត្តជូនគាត់ទៀតទៅវាអត់ខុសទេធ្វើបន់ជាមួយអ្នកប្រភេទអញ្ចឹងអត់អីទេបានបន់ណាចៃគាត់បងយក5000ផឹកទឹកថែមបងកាទៀវព្រឹកកាហ្វេជូនគាត់ទៅខ្ញុំឲ្យគាត់មួយជើង2ដុល្លារ10000ខ្ញុំមិនស្ដាយផងរឿងអីបងប្អូនត្រឹម1000 2000 5000ឲ្យគាត់ទៅគាត់ជិះមកដល់កន្លែងយើងយើងទៅជែកចិត្តស្រួលអត់មានជំងឺអីទៀតបាញ់តែក៏ចប់អូខេអញ្ចឹងបងប្អូនអរគុណទទួលបានសម្រាប់ប្រម៉ូសិន Telegram សម្រាប់តម្លៃល្អហើយអ្នក Telegram មិនបាច់បារម្ភទេខ្ញុំជួយរើល្អហើយហើយមើលរូបភាពបានសម្រាប់អ្នក Telegram បងចង់បានតែរូបភាពអីប្រភេទអីលេខ6លេខ70មើលទៅចង់មើលអីមើល iMe ចង់មើលរូបមើលអេក្រង់មើលបានហើយបើគេថាគេថាអូបងរវល់ប៉ុន្តែខ្ញុំរើល្អហើយបងតិចចិត្តទៅមានបញ្ហាលេខខ្ញុំតកែទេមកខ្ញុំដោះស្រាយភ្លាមភ្លាមហើយរឿងខ្លះវាទូចប៉ុន្តែពួកតែស្គរវាធ្វើឲ្យធំម៉ែគេលក់រាប់រយដើមគេហោតាពេលមើលមិនឃើញវាថាអាហ្នឹងសម្រាមមើងងាយអតីតជនខ្លាំងមែនតើអ្នកដែលប្រើ A10 5G នេះគឺជាលុយរបស់ខ្ញុំកំពុងតែកាន់នឹងដៃរាល់ថ្ងៃ
ខ្ញុំសុបាយជាមួយនឹងការលក់ S10 5G ណាស់ហើយខ្ញុំក៏មិនជក់ឈាមអតិថិជនខ្ញុំដែរខ្ញុំផ្ដល់ឲ្យបងប្អូននៅតម្លៃល្អមានអ្នកណាដែលលក់តម្លៃប៉ុណ្្នឹងឯងហើយខ្ញុំផ្ដល់ជូនការបញ្ចុះតម្លៃជូនទាំងអស់គ្នាជាមួយនឹងការថែមជូនក៏ទោះបីជាគេលក់ក៏គេអត់ថែមជូនបងដែរតែយើងនៅតែថែមជូនល្អឲ្យបងទាំងអស់គ្នាហើយបងប្អូនមើលទាំងអស់គ្នា S10 5G ដែលមាន RAM 8កប់បងប្អូនមើលខ្ញុំកាន់ Alo Alo កប់មែនទេប្រភេទនេះគឺប្រភេទ high class អ្នកមានហើយមិនក៏ទៅជាតម្រាមរាំរាំយ៉ាងម៉េចសំរាមយ៉ាងម៉េចខ្ញុំវាអត់យល់គ្នាអត់មានអីលក់សុំគេលក់គេអត់ឲ្យលក់បើខ្ញុំយកមកអស់ហើយហ្នឹងមានអីទៀតរូបភាពខ្លះក្រាន់តែនៅលើយន្តហោះមិនទាន់ដឹងផងពីព្រោះលុយវាមិនទាន់ធ្លាក់អេវ៉ាន់ក៏វាមិនទាន់មកដល់ដែរល្មមមកដល់ហ្នឹង250ហើយរឿងអីដែលនៅសល់270នេះឯងទេសម្រាមខ្ញុំលុយអូនលុយពេញដៃមែនទេបើលេខ70ខ្ញុំលក់ឲ្យតែ290អូយបងអើយស្អាតណាស់សាអាត់មែនទែនសាអាត់មែនទែនតែម្ដងរ៉េម8256បងរទៅអត់មានទេហ្គេមម៉ូបាបាតួត F24 ញ៉ា24ភូតផេនដាមកទិញភ្លុកទឹកលុកដីហើយក៏ឃើញតែហាងខ្ញុំមានមួយមួយអ្នកដឹកអត់តន់ទេ3អ្នកខ្ចប់ក៏មិនតឹងតន់ផងហើយអ្នកនៅខេត្តមួយចំនួនក៏អ្នកគាត់គ្រប់គ្រងដែរអរគុណចាមែនទែនហ្វេនម៉ាញេទិកបានជួយគ្រប់គ្រងចុច like ចុច shareអូហូខ្លាំងមែនតែនបងវ៉ៃជីគុជមានបង320អរគុណចានសវែងផ្លើក៏មានដែរបង11 Pro យើងមានតែ11 Pro Max កាំតិចបងសម្លាញ់អរគុណចានបងអូខេអូខេតានីអូនតានីដូរឲ្យបានអត់អីទេណាមានបញ្ហា Note 10 Plus ក៏មានដែរ HS Max បងមានបាទ S5G C1 បងបោះកូរ៉េបាទឥឡូវ290លេខ70ឥឡូវខ្ញុំសូមបង្ហាញជូនមួយទៀតឲ្យបងប្អូនភ្លឺភ្នែកថាប្រភេទនេះវាមានទួលនីតិច្រើនសម្រាប់ទួលទសាមដែលបងប្អូនត្រូវការប្រើ power bank ក៏វាមានទួលនីតិផ្សេងៗក៏វាមានដែរហើយបងប្អូនមើលនេះបាទនេះគឺជាប្រភេទការប្រើប្រាស់សាកថ្មវ៉ៃឡេសបាទបងប្អូនអាចមើលទាំងអស់គ្នាបានវាមានទួលនីតិសម្រាប់បាទសាកវ៉ៃឡេសនេះបងប្អូនបាទឃើញទេហេតុអ្វីបានទួលសាមនឹងវាថ្លៃវាមានរឿងរបស់វាយើងមិនចេះទិញទេណាបាទវាមានការសាក power bank អូអានេះ iPhone មិនសាកបានទំទុះ calling បាទអញ្ចឹងបងប្អូនតែចង់មកប្រភេទនេះមានបាទអេសាកបានហើយនេះសាកលូតមកលូតចុយឲ្យលូតទៀតណា iPhone មិនសាកបានច្រឡំបាទនេះ iPhone អូបាទ iPhone បងបាននេះបងអូចុយឲ្យលូតទៀតអូខកទុយអូខេបាទដូចកដុតបាទនេះប្រភេទ iPhone ដែលយើងត្រូវការសាកអីហ្នឹងបាទឡេយើងអាចសាកបានជាមួយនឹង wireless charge នៅខាងក្រោយហើយថ្មកានសេវាខ្លាំងមែនទែនក៏ទោះបីយ៉ាងណាក៏វានៅប្រើបានល្អជាមួយនឹង smartphone ដតៃទៀតដែរហើយថ្ងៃនេះខ្ញុំសូមបញ្ចុះតម្លៃជូនសម្រាប់72បង290កប់ស្អាតថ្មកានសេវាខ្លាំងអ៊ីនធឺណិតគ្រប់សេរីក្នុងហានធានាទាំងអស់បងមកយកទៅធានា3ខែមិនពេញចិត្តគឺដូរលុយវិញបានរយៈពេល1អាទិត្យ3សប្តាហ៍ទៀតមានបញ្ហាអត់គិតលុយRAM 8GB256 អូយស្អាតមែនទែនបងអើយខ្ញុំមិនដែលឃើញតម្លៃណាបានធូរជើងហ្នឹងទេហើយជើងហ្នឹងខ្ញុំប្រម៉ូមកអស់ហើយហើយខ្ញុំចែកជូនគេតិចតិចលក់ទេបងប្អូនតែចង់បានប្រម៉ូសិន290នេះខ្ញុំធានាស្អាតខ្លាំងធានាថាស្អាតខ្លាំងសេវាក៏ខ្លាំងអ៊ីនធឺណិតតែលឿន
អ្នកធ្វើការតាមខេត្តចង់ប្រើវាណាហើយបងប្អូនគិតថាបងប្អូនមានតែ300ដុល្លារគួរទិញអីវាតិចមែនទែនតែម្ដងសម្រាប់បងប្អូនអ្នកអត់ប៉ុន្តែសួរថាម៉េចតិចផ្ដល់ជូនអីផ្ដល់ជូនប្រម៉ូសិនជូនប្រជាជនយើងយកទៅប្រើផ្ដល់ជូនជាការលើកទឹកចិត្តរឿងអីខ្ញុំមិនបានបនខ្ញុំធ្វើល្អណាស់រងថ្ងៃនេះចែកជូនទាំងអស់គ្នាយកទៅប្រើក្នុងតម្លៃល្អហើយក៏មិនដែលផ្សាយបោកប្រាស់អតិជនដែរមានតែផ្សាយមានតែលក់ជូនឲ្យល្បីមែនទែនគេឆ្លាញ់គេចូលចិត្តឥឡូវបងប្អូនទាំងអស់គ្នានៅក្នុង200 view ទាំង2ផេកនេះបងប្អូនខមមិនម្នាក់មួយមកតើខ្ញុំដែរបោកប្រាស់អតិជនមួយណាទេបងប្អូនចេញមកហើយអ្នកដែលប្រើពីផលិតផលរបស់ខ្ញុំតើប្រើល្អអត់ទោះបីជាពេលខ្លះមានសេវាឬយ៉ាងក្នុងការដឹកឬក៏អតិជនឬក៏បុគ្គលិកខ្ញុំផ្ទាល់ប៉ុន្តែសម្រាប់អីវ៉ាន់នឹងការដោះស្រាយខ្ញុំដោះស្រាយជូនអតិជនភ្លាមភ្លាមមិនឲ្យមានបញ្ហាទេបើអញ្ចឹងមិនខ្ញុំឡាយបានសម្ងៃនឹងទេការលក់ដូរខ្លះវាច្រើនវាមានការយល់ច្រឡំតិចតួចអ្នកខ្លះធ្វើជារឿងធំធំវាច្បាស់ជាជួបមួយមួយហើយតែយើងមិនដែរគេចវេះពីអតិថិជនសូម្បីតែមួយដងមានបញ្ហាមកជួបមកយើងដូរជូនមានបញ្ហាតាក់តងលេខតកែមកមានបញ្ហាតាក់តងខ្ញុំផ្ទាល់មកខ្ញុំមិនដែរធ្វើឲ្យបងបងទាំងអស់គ្នាខកចិត្តទេបាទប្រភេទនេះ209ស្អាតណាស់បងលេខ72ស្អាតមែនទែន72បងអើយស្អាតស្អាតមែនទែនបាទឥឡូវខ្ញុំប្រាប់ទាំងអស់គ្នាថាយើងមានប្រភេទ11 Pro Max 2គ្រឿងខ្ញុំបញ្ចុះជូនពណ៌មាសទាំង2 XS Max 1និង11 Pro Max 1បងប្អូនទាំងអស់គ្នាមើលលើប្រភេទ11 Pro Max មុនក៏ទោះបីជា11 Pro Max នេះបានធ្វើការគ្រប់គ្រងពីពុកម៉ែបងប្អូននៅខេត្តច្រើនហើយឃើញបងបងជួយទិញច្រើនបាទ8ផ្លើមាន64បាទ8ផ្លើមានបង2 6 2 7បាទអូខេបាទសិតវិតអត់មានទេបាទ Idol មាន X2 ឲ្យ9 5 3ឲ្យ10 2ឲ្យ5តម្លៃធម្មតាមានស្អាតខ្លាំងមានស្ទើរខ្លាំងមានតម្លៃល្មមមានស្អាតខ្លាំងអូនអូខេ X10 ផ្លើក៏មានដែរបង No 9យើងមានមួយដើម209បង109បងបងអាចជួយសេះឲ្យបានច្រើនមកបាទ8ផ្លើ99 208បងនូន8ដល់10ផ្លើក៏មានដែរបងស្អាតខ្លាំងមែនទែនតែម្ដងបាទអូខេបាទស្រឡាញ់ណាស់បងតែអត់ទាន់មានលុយដោះបាទសវេផ្លើ185បាទអញ្ចឹងបងមកតែចង់បានប្រភេទនេះបាទនេះបាទមើលឲ្យហើយមែនទែនបាទបងមកមើលឲ្យហើយប្រភេទ iPhone 11 Pro Max បងបងឃើញថា11 Pro Max នេះពណ៌មាសចូលចិត្តអត់ស្រឡាញ់អត់ហើយអានេះស្អាតខ្លាំងមែនទែនតែយើងលក់ឲ្យតែ720អរគុណបងប្រុសគាត់ដូចជានៅណាជួយច ਵਾ មកទិញ3គ្រឿងពណ៌នេះ3គ្រឿងអរគុណច្រើនជូនពរបងសំណាងល្អសុខភាពល្អក៏ទោះបីជាយ៉ាងណាប្រភេទនេះនៅតែមានការប្រើប្រាស់ល្អ11 Pro Max 6.5 inch chip Apple A13 Bionic អេក្រង់ Super Retina OLED មកទម្ងន់វា200 g បាទ226 g ខ្លាំងមែនទែនហើយល្អបងប្អូនតែចង់បានលេខ14 720ខ្ញុំតម្លាក់ជូនឲ្យតម្លៃល្អឲ្យបងតម្លៃល្អបាទប្រម៉ូសិនខ្លាំងមែនទែនបាទ Note 10 Plus A10 Plus អស់ហើយបងអូខេអរគុណច្រើន8 Plus 64 128ក៏មានដែរបងមកចង់បានលេខ14តែ720ទេបាទ720ធានាជូនត្រឹមត្រូវបងបាទ720សម្រាប់បងបងបាទនេះគឺលេខ16បាទ16នេះគឺ403បងអីចុច403មើងអីអូ403កោកញ្ចក់
បាទនេះកោកញ្ចក់រៀងខ្លាំងបន្តិចដែរបងបើយើងនិយាយទៅវាអាចតាក់ដៃដែរតម្លៃលក់ឲ្យតែ4.30ទេបង XS Max លេខ16ខ្នងក្រោយស្អាតកញ្ចក់មុខកោតប៉ុន្តែប្រើបានវាមិនមែនជាលក្ខណៈខ្សោះហើយបើតែគាត់ថាមួយឆ្នោតតែប្រើបានក្នុងតម្លៃ430ចុះជូន40បងប្អូនយកបានក្នុងតម្លៃនេះក៏ទោះបីយ៉ាងណាយើងឃើញថា XS Max នៅតែស្អាតតម្លៃហើយពណ៌មាសនេះគឺគ្រប់ត្រួតខ្លាំង430ទេបាទ430នៅស្អាតអញ្ចឹងបងមកតែចង់បានជួយតាក់តងផងជួយទិញម្នាក់មួយផងបងកុំឲ្យស្ងាត់ពេកអឺបងមកខ្លះគាត់អឺបាទផ្លេចមើលអេដមីនហ្នឹងក៏អេអត់មានជួយទិញគ្នាសោះតែគ្នាឯងបាទអឺទាំងអស់គ្នាក៏អាចអញ្ជើញចូលរួមបានជាមួយនឹងការបញ្ចុះតម្លៃផ្សេងៗនៅការបញ្ចុះតម្លៃនៅហាងម៉ាញ់បន្តិចហើយអរគុណចាមែនតើបងមកនៅខេត្តបងមកនៅភ្នំពេញអេត Telegram មួយមកតម្លៃល្អជូនឲ្យដាក់បេះដូងជូនឥឡូវមកដាក់បេះដូងជូនឥឡូវយើងមានការថែមជូនយើងមានការប្រម៉ូសិនជូនឥឡូវនេះបាទអូខេសួស្ដីបងអឺខ្វះបានខ្លះបងណាបាទសេវាអ៊ីនធឺណិតខ្លាំងបងអូយងាប់ហើយតែមកស្មារតីទៀតប្រូអូយប្រូអូយប្រូអូនបាត់ទូរស័ព្ទហើយបាទ A10 លើអស់ហើយបងមានតែប្រភេទ A10 5G ដែលសេវាខ្លាំងប្រភេទ LTE Plus បងប្អូនអត់ដែរឃើញទេអីដែលគេតែនិយាយថា 5G 5G ហ្នឹងគឺ A10 5G ហើយហើយ A10 5G មកឲ្យកប់សេវាខ្លាំងអ៊ីនធឺណិតជាមួយនឹងការប្រើប្រាស់ផ្សេងផ្សេងធានាជូនមក F អូខេឥឡូវខ្ញុំសូមដាក់នៅប្រម៉ូសិនលេខ17 iPhone 11ដែលហ្វេនទាំងអស់គ្នាតែងតែសួរថា iPhone 11នៅហាងម៉ាញ់នេតិចយើងលក់ឲ្យ510សម្រាប់ពណ៌ខ្មៅហើយម៉ាស៊ីន510នេះទោះបីជាវាមិនស្អាតល្អភ្លឹងប៉ុន្តែខ្ញុំជឿជាក់ថានៅតែតម្លៃល្អជាមួយនឹងពុកម៉ែបងប្អូនទាំងអស់គ្នាហើយប្រភេទនេះលេខ17មានការសេរីតម្លៃបន្ថែមនិងមានការបញ្ចុះតម្លៃជូនទាំងអស់គ្នាដែលលក់ឲ្យតែ170ទេអឺ400អឺសំទោស510ទេលេខ017ខ្ញុំឃើញស្មើ170បាទអញ្ចឹងលក់ឲ្យតែបាទ510បាទ510បាទ12 Pro អត់មានទេអូខេបាទយក8 Plus 1អូខេបាទបងប្រុសក៏យក8 Plus 1បាទមើលឲ្យអូខេអរគុណចាំបងប្រុសយើងនឹងមានការសេរីតម្លៃជូនបាទអញ្ចឹងបងយកប្រភេទស្អាតស្ទើរល្អអន់បាទនេះគឺជាប្រភេទអេក្រង់ថ្មីដែលតេជួនគាត់ចង់បានតម្លៃ240ហើយសួរថា240យក7 Plus យកមកប្រៀបធៀបបានអត់7 Plus វាគិតថា32អានេះ64ហើយនឹង128អញ្ចឹង memory 64នេះនៅកណ្ដាលហើយបងប្អូនទៅមើលការបញ្ចុះតម្លៃសម្រាប់ A Plus បាទតោះឥឡូវខ្ញុំជូន promotion ជូនមួយតោះទាំងអស់គ្នាបាទចុចបលាយមួយចុចសារមួយខ្ញុំប្រម៉ូសិន A+ ជូនបាទបាទហូតតែអស់គ្នាបងប្អូនមានបង512មានបងអត់អីទេ207ក៏មានដែរបងអូខេអរគុណចានអរគុណចានបងឲ្យខ្វះតិចតួចបងបងមលោះមានមកសិនមកស្រួលនិយាយគ្នាតវែងខ្វះក៏មាន A+ ក៏មាន XS Max Rose Go មានបងតម្លៃធូរថ្លៃបាទ12 Pro ក៏មានបាទ iPhone 8 Plus អរគុណចានបងសំឡាញ់បាទជូនពរបងសំណាងល្អសុខភាពល្អបងយើងជួយល្អជូនអូខេជាមួយនឹងប្រម៉ូសិន8 Plus បងមើលហើយប្រភេទនេះ iPhone 8 Plus លេខ46
47 26ទេហើយសួរថាស្អាតអត់ស្អាតសបល្អអត់អេក្រង់ស៊ីនអត់ស្អាតសបល្អអេក្រង់ស៊ីនកូនអត់ខ្នងក្រោយល្អអត់ល្អទាំងអស់លក់ឲ្យបងទាំងអស់គ្នាតា26ទេ47ថ្មកានសេវាខ្លាំងអ៊ីនធឺណិតលឿនជាមួយនឹងការប្រើប្រាស់ផ្សេងផ្សេងហើយខ្ញុំហ៊ានធានាបងមកយក8 plus នេះល្អជាង iPhone X ទៀតបាទក៏ទោះបីជាវានៅរៀងអូម៉ូដែលចុចប៊ូតុងប៉ុន្តែថ្មកានអត់ស្ូវមានជំងឺដោយ iPhone X ទេកាមេរ៉ា2ដូចគ្នាអេក្រង់វាធំជាងហើយវាមានឆកមែនប៉ុន្តែអានេះក៏ប្រភេទការប្រើប្រាស់ល្អថ្មកានជាង X ច្រើនហើយតម្លៃខ្ញុំហ៊ានធានាល្អហើយតម្ងន់វាជាមួយនឹង X มันស៊ីគ្នាទេអញ្ចឹងអ្នកដែលចង់បានអេក្រង់ធំប្រើបានល្អគិតតានេះវិញណាអានេះក៏មិនស៊ី X ដែរហើយតម្លៃថោកជាង X ច្រើន26ហើយនឹង3ឲ្យស្ដើងបងគួសមគ្នាខុសគ្នា700បងប្អូនយកលុយនឹងទៅប្រើការឯផ្សេងហើយល្អទៀតហើយនៅពេលដែលបងប្អូនកាន់ X ខូចបានបងមកនឹងថាអូស្នាយអញ្ចឹងបងមកចាំបាន8 plus 26អត់ថ្លៃទេហើយពណ៌មាសទៀតពណ៌មាសមិនមែនពណ៌ខ្មៅអីមិនពណ៌សពណ៌ក្រហមទេពណ៌មាសនេះស៊ីមែនទេចង់លក់ដូរអីមានអ្នកទិញដៃពីរបានទាំងនារីបានទាំងបុរសអូយអែមែនទេកប់កប់ថ្ងៃនេះលក់ឲ្យធូរថ្លៃស៊ី1បងស៊ី1 Adam 5G Time Asset ឆ្នាំកាសសូមស្គីនស្គីនសូមអាសេតបងយើងមានការថែមជូនបងមិនសេមអាចបារម្ភទេបងបាទ iPad មានបង iPad 5 generation លក់ឲ្យតែ220ទេបងបាទចង់បាន iPad មានបាទបាទប្រភេទ iPad ប៉ុន្តែមិនហែនចឹងទេណា5 generation 32 SIM Wi-Fi 220បងមកចង់បាន Telegram មួយ220 5 generation iPad ចំនួនទី5 32G ពណ៌សមាន SIM Wi-Fi ប្រើបាន220បងប្អូនចង់បានដុំសាក់ធំមួយល្អថែម5រៀល225បាទមានថែមថាំងសាក់ជូនថែម5រៀលបាទ X ក៏មានដែរបងហើយ Note 10 Plus បងតម្លៃល្អ A10 Plus 5G បងស្រឡាញ់ខ្មៅតែមានអត់បងមានកំពុងឲ្យលក់8 Plus មិននិយាយ X ល្អអូខេអរគុណចានស៊ី1បងស៊ី1បងបាទអូខេអរគុណចានទិញពីរគ្រឿងធ្លាប់ល្អប្រើបានល្អអរគុណចានបងសួរឆ្លើយសុំទោសបងបងសែច្រើនគ្រប់អរគុណរ៉ាឌីអរគុណបងរ៉ាឌីពីឲ្យចិត្តយកមួយតម្លៃល្អប្រូដាក់លេខអេតេឡេក្រាមមួយប្រូអូខេឡៃមីណូតប់ស៊ី1ណូតប់ស៊ី1បងអូខេអីធម្មតា295ហ្មង A10 5G C1 តម្លៃល្អបង207ស្អាតខ្លាំងហ្មង209បងចង់បានស្អាតខ្លាំង209តានីឲ្យបងតម្លៃល្អប្រម៉ូសិនជូនបងអេតេឡេក្រាមអេដមីន1មកហើយចុចតែបានចានចានបេះដូង11 Pro Max បងមានល្អបងខ្ញុំសួរបងបងចង់បាន11 Pro Max ចង់បានប្រភេទម៉ែម៉េចចង់បានក្រេត A ដាច់ហ្មងមែន720ជូនបងគ្រប់ពណ៌ខោពណ៌បង720មានឆ្នាំងមានកាមានស្រោមមានស្គីនបងហាងប្អូននៅផ្លូវកម្ពុជាក្រោមទូមុខ Pizza Company បានមានតម្លៃល្អជូនបងហើយមានការថែមជូនមួយសេត8 plus មិនសួរបងសួរបងវិញបងចុច like ទៅ share នៅបងបងចុច like ទៅ share មិនឆ្ងល់ទេយើងថែមឲ្យមួយសេតបងខ្មៅមានទេបងមានពណ៌ស iPad បង8 plus បងមានមេ iPad លក់អត់លក់បងតម្លៃល្អនន3អត់មានទេបងអូខេអរគុណចាមែនតើសម្រាប់แฟนៗអ្នកគ្នា
ហើយថ្ងៃនេះយើងបានធ្វើការបញ្ចុះតម្លៃសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការបញ្ចុះតម្លៃនៅហាង Magnetic មានការថែមជូនមួយសេតហើយបងប្អូនទាំងអស់គ្នានៅតែចុច Line មួយនៅតែចុចបេះដូងមួយទេឥឡូវចុចបេះដូងឲ្យបងមួយមកចុច Line បងមួយមកចុចឲ្យបានច្រើនទៀតអូខេអរគុណច្រើនមែនទេកន្លែងល្អបាទអេដមីនទុកចាក់ដើមៀងឯងតេងប្អូនទេបងអត់មានលុយតេងខ្លួនឯងទេយករបស់ប្អូនយកមកប្រើហើយឲ្យលុយវាទេអេដមីនអត់ដែរមានរបស់ប្រើឯងបាទយើងមាន256សម្រាប់ iPhone 11 Pro Max បងបាទបងប្អូនទាំងអស់គ្នាមើលហើយសម្រាប់11 Pro Max 256បងអូអានេះមិនថា256នេះ64បង720 720បងសុំទោសបាទ64នេះបងអធិស្ឋាន iPhone 11 Pro Max 64 720ឆ្នាំកាសសរុបស្គីនមួយសិនបាទម៉ាស៊ីនតបតួអេក្រង់នៅល្អថ្មនៅការសេវាខ្លាំងអ៊ីនធឺណិតលឿនបងទនីជួលបងត្រឹមត្រូវមួយខែមិនបាច់បារម្ភតម្លៃល្អមែនទែនបងអត់តែមានតម្លៃនឹងទេបងទនីជួលបងត្រឹមត្រូវហើយមានការថែមជូនមេសេឆ្នាំកាសសរុបគីនអូខេអរគុណចាស់មែនទែនតម្លៃល្អបង720តែមានទេខ្ញុំចែកជូនបងប្រាទេបងបាទអញ្ចឹងចុច like អាចារ្យចុច share អាចារ្យដាក់បេះដូងបានច្រើនដែរលេខ69តម្លៃល្អបងបងចុចបេះដូងអាចារ្យបាទលេខ69 720បងអូយនេះអូយដល់កបងបាទគូសាក់សំបកបងមើលប្រភេទកាមេរ៉ាមុខកាមេរ៉ាក្រោយអេមែនទេថ្មកាន់សេវាខ្លាំងមែនទេចុច like ចុច share ដាក់បេះដូងចុច like ចុច share ដាក់បេះដូងប្រម៉ូសិនជូន2720លេខ69លើឡើងតានេះជូនមកមករ៉េម64G បង memory 64ប្រភេទ76 69 720បាទហើយមកផៃលឿនឡើងបងឆ្លាញ់ចំណប់ចិត្តទាំងអស់គ្នាបាទនេះគឺប្រភេទបាទប្រភេទ11 Pro Max ខ្មៅ700ដុល្លារបងមកឆ្លាញ់ដាក់លេខរៀងទី15បង700ដុល្លារបាទប្រម៉ូជូនបងមក700ដុល្លារសម្រាប់បងមកទាំងអស់គ្នាបាទបាទគាត់700ដុល្លារបងស្រឡាញ់ដាក់លេខបងស្រឡាញ់បាទមានឆ្នាំងមានកាសមានស្រោមានស្គីនប្រម៉ូសិនជូនទាំងអស់គ្នាបាទតម្លៃល្អមែនទេអូខេបាទ700បងប្រម៉ូសិនជូនបងឯណាបងណា700ដុល្លារទេបងបាទអូខេខ្ញុំចង់បង្ហាញជូនបងប្អូនទាំងអស់គ្នាបន្តិចបាទអត់ទាន់ធ្លាក់វីយូអញ្ចឹងវាមើលស្រួលបង្ហាញជូនបាទនេះបងប្អូនឲ្យមើលទាំងអស់គ្នាបាទនេះបាទនេះគឺជាប្រម៉ូសិនរបស់ជូកលៀងឲ្យនិយាយជាមួយនឹងស៊ឺមអីបាទតោះយ៉ានេះអាកាក់ឡើងលោកម្ចាស់ចាំបងដល់ទៅលោរីលោកម្ចាស់ក៏ចាំមិនទៅឯដល់ពុយជីគឺមានតែយើងទេហើយមេក៏បានប្រ
់ច្បាស់ដែរមេប្រាប់ច្បាស់ទៀតអាតែខ្ញុំឃើញគេផកពេញទឹកពេញដៃគេថាមានអីវ៉ាន់សត្វស្អាតទៀតនោះលោកម្ចាស់គេចាំមិនតែលោកម្ចាស់យើងមិនអាចលក់ពីរយចិត្តបានទៀតទេមែនទេអាយទៅប្រកាសជារបស់យើង NFG $270ព្រោះយើងលក់ចែកជូនបងប្អូនយើងប្រាប់យើងមិនខ្វល់ទេពីព្រោះអីវ៉ាន់នេះគឺមានតែនៅដល់ផ្លូវក៏មានដែរសិនជាគេមានអីវ៉ាន់មែនអត់គេលក់ប្រមាណក៏លក់ទៅអូលោកម្ចាស់ឯងកុំចេះជឿយើងពេកទៅទៅបញ្ជាហើយតាមយើងទៅគឺពីសប្តាហ៍ទៀតហើយទៅអូខេអរគុណចានបងអេដាហ្វាយជីបងប្រហែល2ឲ្យជាងមកអូណែគេអូ iPad នេះ iPad ដៃអញ310អីអត់លក់ទេអើយអញលក់ហើយ310នេះម៉ែតែទីលុយយើងតែ10ដុល្លារទេលោកចាស់បាទ310មើលឲ្យអូគលាយទេខ្ញុំសុំលក់ផងហ៎ហើយលក់ឲ្យទេបងបានបានខ្ញុំមកដល់ខ្ញុំសុំចែកឲ្យលក់ផងបានអត់លោកចាស់រកចូលតែមកទៅខ្ញុំបានទិញ iPad 10.5 របស់ខ្ញុំផងខ្ញុំថតឡើង310ដុល្លារពូជី270 250យូរគ្មានលុយទេបានអូចឹងផងទៅលុយអត់ទៅផ្ទះជួលលោកបុកកែហ្នឹងជួលមកចាំទេទៅវិញទៅអូជួលគេទៅទៅអូខេទៅវិញទៅផ្ទះអស់បាទពិតជាអត់មែនអើអ្នកនាងបាទចង់ជម្រាបជូនបងប្អូនអ្នកនាងថាអេដមីនក៏កំពុងតែចិត្តចេញ MV ថ្មីមួយទៀតបាទបត់ខ្លាចបាត់អូនមកតោះនេះ
អូខេបាទបងប្អូនទាំងគ្នាចង់ជម្រាបជូនទាំងអស់គ្នាថាការពិតជាគ្រាន់តែជាការកំសាន្តហើយបងប្អូនទាំងអស់គ្នាក៏ដឹងថាអាម៉ាញ់នេះតិចលក់ទៅទូរស័ព្ទហើយបងប្អូនក៏ភ្លេចថាអាម៉ាញ់នេះតិចក៏មានការសប្បាយក៏មានការលេងសើចដើម្បីឲ្យបងប្អូនជាចំណៃអារម្មណ៍បើយើងគិតតែពីសប្បាយអើយើងគិតតែពីលក់យើងគិតតែពី set យើងគិតតែពី stress បាទនេះមកវិញអញ្ចឹងការលក់ដូរមួយចំនួនវាដឹង S15G មានប៉ុណ្ណឹង11 12 Pro Max មានតែប៉ុណ្ណឹង promotion យើងជូនរហូតអានេះគ្រាន់តែជាការកំសាន្តជា entertainment មួយជូនបងប្អូនទាំងគ្នាជាការចែកចម្លែកកំសាន្តនៅពេលយប់ហើយខ្ញុំជឿជាក់ថា fan ទាំងអស់តែងតែគាំទ្រនៅវីដេអូដែលខ្ញុំតែងតែច្រៀងតែងតែសប្បាយផុសផ្សេងផ្សេងខ្ញុំឃើញថាការធ្វើបែបនេះគឺធ្វើឲ្យអតិជនមានភាពរីករាយក្នុងការសប្បាយលក់ដូរហើយជាពិសេសអ្នកដែលទិញឃើញហ៎ឃើញតែទិញក្នុងការឡាយទិញទិញទិញជួតថាអត់មានអីឲ្យសុបាយអតិជនមើលសោះហើយអ្នកខ្លះគិតតែពីលក់គិតតែពីប្រម៉ូសិនចែកគិតតែពីថែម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 តែអត់មានអារម្មណ៍រំភើបអំភើបចេញពីបេះដូងអតិជន fan របស់គ្នាអានេះហើយដែលជាការកំសាន្តតិចតួចឲ្យបងប្អូនសុបាយលេងទេហើយបងប្អូនក៏អាច comment នៅខាងក្រោមបទចម្រៀងដែលខ្ញុំ comment ហើយអាចជឿឬបទណាដែលបងប្អូនចូលចិត្តហើយ admin នឹងរៀនច្រៀងហើយចេញជា cover ជូនបងប្អូនទាំងគ្នាដើម្បីកំសាន្តបន្តក្រៅពីការលក់ទូរស័ព្ទ online យើងមានការកំសាន្តជាលក្ខណៈជាងក៏សំសានសុបាយរីករាយបាទអញ្ចឹងថ្ងៃនេះអរគុណច្រើនពីបាទបងប្អូនទាំងគ្នាមិនបាននិយាយអ្វីច្រើនទេហើយសង្ឃឹមថាពុកម៉ែបងប្អូនជួយគាំទ្របន្ថែមបន្តពីការ live នេះយើងមានការ live មួយបែបទៀតជូនដល់បងប្អូនទាំងគ្នាមើលទៅលើការបញ្ចុះតម្លៃជូនហើយនឹងមើលទៅលើការ promotion ជូនបន្តពីការ live ចប់នេះខ្ញុំបាទមាញ់តិចលើកដៃសូមអរគុណអតិជនទាំងអស់គ្នាជូនពរអតិជនទាំងអស់គ្នាសុខភាពល្អសំណាងល្អខ្ញុំបាទអរគុណច្រើនគុណណៃជួបគ្នាកាលឡាយបន្តទៀតអូខេអរគុណ